សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាខ្ញុំបាទធីនសាក្រាសូមជម្រាបសួរលោកអ្នកថ្មីម្ដងទៀតនិតិវេទិកាអ្នកស្ដាប់អសិសរ័យនៅពេលនេះយើងមានវេទមិន2រូបគឺលោកកឹមសុខនៃវិភាគនយោបាយហើយនិងអមរិតសេងសេរីជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមបាទសូមជម្រាបសួរលោកទាំងពីរបាទបាទសូមជម្រាបសួរបាទបាទលោកលានជាទីមេត្រីវត្តមានដល់កម្ររបស់លោកកម្មសខានៅទីសាធារណៈតាមបណ្ដាខេត្តក្នុងរយៈពេលប្រមាណថ្ងៃមកនេះធ្វើឲ្យមានការចាប់អារម្មណ៍ច្រើនពីមហាជននិងអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជាលោកកម្មសខាបានចាប់ផ្ដើមចេញទៅមើលចំការរបស់លោកនៅខេត្តត្បូងឃ្មុំទៅចូលរួមក្រុមវិញ្ញាណខណ្ឌលោកមនិតកែមលីនៅខេត្តតកែវទៅដើរកំសាន្តនៅខេត្តកំពតខេត្តពោធិ៍សាត់បាត់ដំបងមន្ទីរបញ្ជ័យនិងជួបបរិវត្តនៅលើទឹកដីអង្គរខេត្តសៀមរាបជាដើមតុលាការបានអនុញ្ញាតឲ្យលោកកឹមសុខាចេញដើរហើរក្នុងប្រទេសកម្ពុជាតាំងពីខែវិច្ឆិកាឆ្នាំ2019ប៉ុន្តែហាមមិនឲ្យចេញទៅក្រៅប្រទេសនិងធ្វើសកម្មភាពនយោបាយដដែលលោកកឹមសុខាបានសរសេរសារនៅលើ Facebook របស់លោកកាលពីថ្ងៃម្សិលមិញថាខ្ញុំនៅតែមានក្តីនឹករលឹកចង់ជួបចង់ស្ដាប់និងចង់និយាយឆ្លើយឆ្លងសួរសុខទុក្ខជាមួយបងប្អូននៅទីកន្លែងនានាបន្តទៀតឲ្យតែមានឱកាសបាទទោះជាបែបនេះក្តីកាលពីថ្ងៃម្សិលមិញនេះដែរក្រុមរក្សាជំនុំជម្រះចេញលិខិតព្រមានលោកកម្មសខាថាសកម្មភាពលោកកម្មសខាចុះតាមខេត្តហើយជួបបរិបទនេះអាចហួសព្រំដែនឬរំលោភលើកាតព្វកិច្ចធ្វើពិនិត្យរបស់តុលាការបាទស្ថិតនៅក្នុងស្ថានភាពបែបនេះតើអ្នកប្រជាធិបតេយ្យត្រូវមានចំហនឹងសកម្មភាពបែបណាក្នុងការបន្តទៅមុខដើម្បីជោគជ័យបានបាទលោកនាយកទីមេត្រីតកតងទៅនឹងប្រធានបទនេះសូមឲ្យលោកវិក្កមទាំងពីរបកស្រាយបាទជាដំបូងនេះខ្ញុំចង់ជម្រាបសួរលោកកឹមសុខបាទអរគុណណាស់លើថាលោកបានធ្វើដំណើរទៅឆ្ងាយផងហើយឥឡូវឆ្លៀតពេលចូលរួមជាមួយយើងលោកកឹមសុខយើងឃើញថាលោកកឹមសុខាបានរយៈពេលប៉ុន្មានថ្ងៃមុននេះបានចេញទៅតាមបណ្ដាខេត្តមួយចំនួនហើយក្រោយពីការចេញនេះយើងឃើញតុលាការប្រធានក្រុមប្រឹក្សាជំនុំជម្រះហ្នឹងក៏ចេញលិខិតហាមឃាត់ឲ្យពមានអំពីការចុះនេះតើលោកមើលឃើញបែបណាដែរចំពោះសកម្មភាពបែបនេះបាទសូមចេញសកម្មភាពរបស់លោកកឹមសុខាវិជាដំណាក់កាលដែលគាត់សាក់លបងមែនទែនទៅគេឆ្ងល់ថាចុះគេឲ្យដើរហើរក្នុងប្រទេសតាំងពីខែវិច្ឆិកាឆ្នាំ2019ហេតុបណ្ដេចក៏គាត់ទើបតែព្យាយាមបង្ហាញមុខជាសាធារណៈនៅពេលនេះតាមខ្ញុំពិចារណាគ្មានការខົບខិតគ្នាជានយោបាយរវាងលោកកឹមសុខានិងលោកហ៊ុនសែនទេក៏ប៉ុន្តែលោកកឹមសុខាកំពុងតែសាក់លបងថាតើបំរាមរបស់តុលាការនោះក៏គាត់អាចអនុវត្តក្នុងការបើកចំហសេរីភាពចុះជួបប្រជាពលរដ្ឋអ្នកផ្សេងផ្សេងទៀតហើយនឹងដើរទៅតំបន់ណាផ្សេងទៀតក្នុងកម្រិតប៉ុណ្ណាដូច្នេះហើយបើតាមខ្ញុំពិចារណាលោកកឹមសុខាកំពុងតែព្យាយាមសាក់លបងពិនិត្យមើលថាតើកម្រិតនៃការដាក់បំរាមលើគាត់នោះមានរហូតទៅដល់កម្រិតណាឲ្យច្បាស់ណាបាទបាទលោកកឹមសុខលោកមានប្រសាសន៍ថាទី1ការរចោះរបស់លោកកឹមសុខនៅពេលនេះជាការសាកល្បងហើយការចោះទៅបណ្ដាខេត្តរបស់លោកកឹមសុខនៅពេលនេះគឺគ្មានការខົບខិតនយោបាយណាមួយនៅពីក្រោយនោះទេប៉ុន្តែបើយើងមើលអំពីការស្ដីការសម្រេចរបស់តុលាការគេចេញតាំងពីខែវិច្ឆិកាឆ្នាំ2019មកទល់ពេលនេះរយៈពេល7 8ខែទៅហើយហេតុអីបានជាលោកកឹមសុខាទើបមកសាកល្បងនៅពេលនេះបាទចុះចេញបណ្ដាគាត់ចេញពីគុកភ្លាមបំរាមហាមឃាត់នានាដែលកំណត់ដោយតុលាការនៃរបបក្រុងភ្នំពេញយើងដឹងហើយបើទោះបីជាគេប្រើពាក្យពេចន៍មួយចំនួនដែលមើលទៅមិនពិបាកយល់មែនក៏ប៉ុន្តែកាលណាយើងធ្វើសកម្មភាពផ្ទាល់ក៏មិនប្រកាសថាគេឲ្យធ្វើដែរឧទាហរណ៍ថ្ងៃនេះជាក់ស្ដែងឃើញទេនៅពេលដែលគាត់ចេញធ្វើសកម្មភាពត្រឹមតែជួបប្រជាពលរដ្ឋជួបមិត្តភ័ក្ដិជួបអ្នកមួយចំនួនដែលគាត់ស្គាល់ហើយមិនទាំងនិយាយអ្វីផងគេបានព្រមានថាលើសអំពីព្រំដែនកំណត់ដែលតុលាការបានកម្រិតទៅហើយដូច្នេះអ្វីដែលលោកកឹមសុខាធ្វើគឺគាត់សាក់លបងថាតើការកំណត់ព្រំដែនដែលគេឲ្យគាត់ដើរហើរនិយាយស្ដីនោះប៉ុណ្ណាដែរទៅគាត់គ្រាន់តែប្រើពាក្យថាចង់ជួបចង់ស្ដាប់ចង់ឆ្លើយឆ្លងជាមួយពលរដ្ឋពួកគេអាចចាត់ទុកថាជាពាក្យសម្ដីនយោបាយ
អានេះបើតាមមើលខ្លឹមសាររបស់តុលាការណាបាទម្ល៉េះហើយលោកកឹមសុខាក្នុងដំណាក់កាលនេះគាត់មានតែសាក់លបងឯងសាក់លបងមើលដំណើរហើយការសាក់លបងនឹងទៀតសោតត្រូវពិនិត្យមើលកម្ដៅដែរបាទបានន័យថាទី1សាក់លបងអំពីអត្ថន័យនៃការកំណត់អត្ថន័យរបស់តុលាការអំពីសិទ្ធិសេរីភាពដែលហៅរបស់គាត់ហើយទី2សាក់លបងសំខាន់បំផុតគឺកម្ដៅនយោបាយនៅពេលដែលគាត់ដើរហើមានពាក្យសម្ដីខ្លះនិយាយទៅកាន់ប្រជាពលរដ្ឋដោយការប្រយ័ត្នប្រយែងនោះតើមានកម្ដៅនយោបាយយ៉ាងដូចម្ដេចហើយកម្ដៅនយោបាយយើងឃើញហើយគ្រាន់តែគាត់ធ្វើប៉ុណ្ណឹងតុលាការចេញមកថាហួសព្រំដែនកំណត់បាត់ទៅហើយហើយបើតាមមើលសកម្មភាពរបស់គាត់ដូចជាអត់មានអីហួសព្រំដែនកំណត់ទេហើយដូចជាតិចតួចបំផុតណាម្ល៉េះហើយវាមិនមែនជារឿងខុបខិតនយោបាយរវាងលោកកឹមសុខាជាមួយនឹងលោកហ៊ុនសែនទេក៏ប៉ុន្តែគឺជាការព្យាយាមពិនិត្យមើលកម្ដៅនយោបាយដែលលោកកឹមសុខាបាទលោកខ្ញុំខ្ញុំសូមកាត់ប្រសាសន៍លោកបន្តិចលោកបញ្ជាក់ម្ដងហើយម្ដងទៀតមិនមែនជាការត្រូវរើគ្នានយោបាយបែបណាមួយទេបើយើងមើលអំពីបញ្ហាមួយទៀតដែលនិវិភាកមួយចំនួនក៏មហាជនកំពុងតែមានចម្ងល់ដែរឃើញថារយៈពេលដែលតឡាកាចេញឲ្យលោកកំសខាដើរនេះមានរយៈពេលយូរហើយដែរបានទៅចេញនៅពេលនេះទីមួយយើងមើលឃើញថាការដែលជួបរវាងលោកហ៊ុនសែនលោកកំសខារយៈពេល50នាទីនោះប្រហែលជា50នាទីនោះមិនមានភាគីណាមួយទម្លាយឲ្យដឹងថាតើជំនួបនោះនិយាយអំពីអ្វីនោះទេហើយឥឡូវនេះយើងឃើញថាលោកកឹមសុខាចាប់ផ្ដើមចេញទូបីដើរកំសាន្តក៏ដោយហើយក៏មានការជួបបរិវត្តដោយចៃដន្យហើយត្រូវតឡាការហាមឃាត់ទៀតការដែលហាមឃាត់នេះបើយើងមើលអំពីប្រវត្តិនយោបាយកម្ពុជាកន្លងមកវិញយើងឃើញថាមេដឹកនាំតែងតែវាយប្រហារគ្នានៅតាមកញ្ចក់ទូរទស្សន៍តាមបណ្ដាញសារព័ត៌មានក៏ប៉ុន្តែពីក្រោយនោះក៏មានការត្រូវគ្នាដែរមួយសន្ទុះក្រោយមកក៏មានការចាប់ដៃគ្នាឡើងវិញបាទតើបញ្ហានេះយ៉ាងម៉េចដែរលោកកឹមសុខបាទការចង់សម្រុះសម្រួលនយោបាយមិនអត់ទេតាមពិតទៅលោកកឹមសុខាគាត់មានជំហរសម្រុះសម្រួលនយោបាយផ្សះផ្សាប្រទេសជាតិហើយគាត់ប្រកាសជាសាធារណៈហើយខ្ញុំគិតថាលោកកឹមសុខាគាត់កំពុងធ្វើនៅក្នុងផ្លូវហ្នឹងក៏ប៉ុន្តែការសម្រុះសម្រួលនយោបាយណាមួយដែលរហូតទៅដល់ប៉ះពាល់ដល់អំណាចរបស់លោកហ៊ុនសែនគាត់មិនធ្វើទេគឺលោកហ៊ុនសែនមិនធ្វើដាច់ខាតដូច្នេះបើនិយាយអំពីការព្យាយាមនិយាយរកគ្នារបស់មេដឹកនាំនយោបាយប្រកាសជាមានហើយមិនអត់ទេក៏ប៉ុន្តែបើនិយាយអំពីជំហរនយោបាយដើម្បីផ្សះផ្សាគ្នានៅក្នុងផ្លូវដំណោះស្រាយនយោបាយវាមិនអាចនិយាយអំពីការខុបខិតគ្នាបានទេអាហ្នឹងអញ្ចឹងណាលោកកឹមសុខាក៏ព្យាយាមផ្សះផ្សាសម្របសម្រួលក្នុងគោលការណ៍ដើម្បីដោះស្រាយបញ្ហានយោបាយវិលទៅកាន់ការបោះឆ្នោតមួយដែលអាចទទួលយកបានវិលទៅកាន់អនុសាសន៍របស់សហគមន៍អន្តរជាតិដូច្នេះការចេញរបស់គាត់វាអាចជាយុទ្ធសាស្ត្ររបស់គាត់ក្នុងការស្ទង់កម្ដៅនយោបាយផងក៏វាអាចមានសំឡេងនៅក្នុងការផ្ដល់យោបល់ពីសហគមន៍អន្តរជាតិថាឲ្យចេញមើលដើម្បីស្ទង់នៅអ្វីដែលជាប្រតិកម្មរបស់ដៃគូផងហើយបើសិនបើដៃគូមិនសូវមានប្រតិកម្មអញ្ចឹងមានន័យថាកម្ដៅនយោបាយវាក៏មិនខ្លាំងដែរកាលណាមិនខ្លាំងគឺអាចលូកដៃជជែកគ្នាច្រើនតទៅទៀតបើខ្ញុំពិនិត្យមើលទៅវាមិនមែនជារបៀបដែលមានលក្ខខណ្ឌខុបខិតនៅពីក្រោយឬក៏អាក្រក់អីទេក៏ប៉ុន្តែវាជារបៀបដែលដៃគូនយោបាយឬក៏គូប្រជែងនយោបាយទាំងពីរហ្នឹងកំពុងស្ទាបស្ទង់កម្ដៅផ្លូវចិត្តគ្នាហើយបើពិនិត្យអំពីមូលដ្ឋាននៃការជជែកគ្នាចិត្ត1ម៉ោងរបស់លោកហ៊ុនសែននិងលោកកឹមសុខាខ្ញុំគិតថាអត់មានអីជាសម្ងាត់ធំដុំទេវាគ្រាន់តែជាការសួរសុខទុក្ខវាគ្រាន់តែជារបៀបនៃការព្យាយាមនិយាយទៅដល់ការផ្សះផ្សាជាតិពាក្យផ្សះផ្សាជាតិដែលអ្នកទាំងពីរអាចនិយាយដូចគ្នាក៏ប៉ុន្តែរបៀបធ្វើវាខុសគ្នាអញ្ចឹងទៅហើយក៏វាបង្កើតការឆ្លើយឆ្លងគ្នាក្នុងបណ្ដាញនៃលោកហ៊ុនសែននិងលោកកឹមសុខាចឹងដែរក៏ប៉ុន្តែវាមិនមែនជារបៀបដែលអាចនិយាយទៅដល់ការខុបខិតនយោបាយគ្នាជាសម្ងាត់អីទេពីព្រោះលោកកឹមសុខាគាត់មិនអាចធ្វើបែបហ្នឹងបានទេបើតាមខ្ញុំមើលណាការធ្វើបែបហ្នឹងគឺជាការបំផ្លាញខ្លួនឯងផងជាការបំផ្លាញចលនាជាតិបាទអរគុណខ្ញុំចង់ងាកទៅលោកមនសិញសេរីវិញតើលោកមើលឃើញបែបណាដែរចំពោះសកម្មភាពរបស់លោកកឹមសុខានៅពេលនេះបាទសម្រាប់ខ្ញុំមើលឃើញថាទោះបីយឺតពេលបន្តិចក៏ប៉ុន្តែលោកកឹមសុខាសម្រេចចិត្ត
ត្រឹមត្រូវមួយនៅក្នុងការចាកចេញពីគេហដ្ឋានរបស់ខ្លួនទៅជួបបណ្ដាមិត្តអ្នកនយោបាយប្តីទៅជាដែលបង្ហាញថាជាការដើរកំសាន្តលក្ខណៈមានលក្ខណៈគ្រួសារក្តីក៏ប៉ុន្តែបើយើងសង្កេតទៅលើតើតើមានព្រឹត្តិការឬក៏មានអ្វីខ្លះបញ្ហាអ្វីខ្លះដែលកើតឡើងមុនការធ្វើដំណើររបស់គាត់ណាបាទខ្ញុំសង្កេតឃើញមាន4ចំណុចដែលមុននឹងគាត់ចាកចេញពីផ្ទះទី1គឺគាត់ចាកចេញក្រោយពីមានការជួបអគ្គរដ្ឋទូតមកពីបណ្ដាប្រទេសផ្សេងផ្សេងទី2តាមការសង្កេតដែរនោះយើងឃើញថាអំឡុងពេលដែលលោកកឹមសុខាស្នាក់នៅផ្ទះហ្នឹងក៏មានការរិះគន់ពីមហាជនថាលោកកឹមសុខាហ្នឹងជាអ្នកនយោបាយអហិង្សាក៏ប៉ុន្តែអសកម្មមិនមានសកម្មភាពអីសោះសូម្បីតែទៅសួរសុខទុក្ខមិត្តរួមអាជីពនយោបាយរបស់ខ្លួនទី3ចំណុចមួយដែលខ្ញុំតាមដានឃើញដែរនោះគឺខ្ញុំឃើញថាមានសញ្ញាណក្រោយពីមានចំនួនរវាងលោកកឹមសុខាជាមួយនឹងសម្តេចនាយករដ្ឋមន្ត្រីអំឡុងពេលដែលបុណ្យសពរបស់ម្ដាយក្មេករបស់នាយករដ្ឋមន្ត្រីនេះយើងឃើញថាក្រោយពីការចំនួននោះហើយទោះបីយើងមិនដឹងថាការចំនួននេះបុគ្គលទាំងពីរគាត់ជជែកគ្នារឿងអីក៏ដោយក៏ប៉ុន្តែឃើញថាក្រោយពីការជជែកនោះស្ថានភាពហាក់ដូចជារឿងធូរស្បើយសម្រាប់លោកកឹមសុខាបាទចំណុចទី3ដែលខ្ញុំសង្កេតថាហេតុអីបានជាលោកកឹមសុខាសម្រេចចិត្តចេញពីគេថានៅពេលនេះក៏វាតាក់ទងទៅនឹងស្ថានភាពមួយដែលជាសមិទ្ធកម្មរបស់ខ្ញុំទេគឺជាសញ្ញាដែលប្រហែលជាអាចមានការចង់បានឬក៏ចង់ទទួលនៅប្រព័ន្ធអនុគ្រោះពន្ធ EBA មកវិញយើងឃើញថាទោះបីអ្វីដែលលោកកឹមសុខលើកឡើងទៅជាការសាកល្បងក្នុងការបង្ហាញអំពីការមានសេរីភាពនៅក្នុងការដើរហើរក៏ដោយក៏ប៉ុន្តែវាអាចជាករណីស្ទាបស្ទង់នៅក្នុងការថាតើប្រតិកម្មពីសហគមន៍អឺរ៉ុបតាក់ទងទៅនឹងប្រព័ន្ធអនុគ្រោះពន្ធដែលសហគមន៍អឺរ៉ុបបានចងតាក់ទងទៅនឹងរឿងយុត្តិធម៌តាក់ទងទៅនឹងរឿងសិទ្ធិមនុស្សសិទ្ធិនយោបាយឯក្ដីខ្ញុំមើលឃើញថា4ចំណុចនេះគឺកើតឡើងព្រមគ្នាមុននឹងអ្វីដែលលោកកឹមសុខាបានចាក់ចេញទៀតលោកនៅសេនស៊ូរីចំណុចទី4បើសិនជាលោកកឹមសុខាការចាក់ចេញរបស់លោកដើម្បីបង្ហាញថាកម្ពុជាមានសេរីភាពឡើងវិញលោកមានសេរីភាពឡើងវិញវាមិនផ្ទុយអំពីសហភាពអឺរ៉ុបដែលគេតម្រូវឲ្យរបស់ការដោះលែងឲ្យលោកសង្គមសុខាមានសេរីភាពនៅក្នុងការធ្វើនយោបាយឡើងវិញនោះគឺវាឆ្លើយតបទៅនឹងលក្ខខណ្ឌមួយរបស់សហគមន៍អឺរ៉ុបនៅក្នុងការផ្ដល់ត្រឡប់នៅណានជារៀបចំទេក៏ប៉ុន្តែបើយើងមើលព្រឹត្តិការណ៍ដែលកើតឡើងមុនការចាក់ចេញធ្វើដំណើរទៅកំសាន្តរបស់លោកកឹមសុខាណាវាមានបាតុភូត4 5ដែលខ្ញុំបានលើកឡើងនោះហើយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការរៀបចំឬមិនរៀបចំនោះគឺជាទស្សនៈមហាជនទេហើយអ្វីដែលសំខាន់នោះគឺទោះបីមានការរៀបចំឬក៏មិនរៀបចំបើសិនជាយើងបានប្រព័ន្ធអនុគ្រោះពន្ធត្រឡប់មកវិញប្រយោជន៍ដែលសំខាន់បំផុតហើយទេហើយអ្នកនយោបាយទាំងអស់ត្រូវការគឺការធ្វើនយោបាយដើម្បីប្រជាជនដើម្បីប្រយោជន៍ដល់ប្រទេសជាតិហ្នឹងក៏ជាលក្ខខណ្ឌមួយដែលមើលទៅមានភាពអវិជ្ជមានបាទចំណុចមួយទៀតដែលលោកក៏បានលើកឡើងហើយយើងក៏មើលឃើញដែរថាការដែលលោកកឹមសុខាជួបតាំងពីលោកកឹមសុខាជួបជាមួយលោកហ៊ុនសែនតាំងឥឡូវហ្នឹងលោកកឹមសុខាបានដើរទៀតយើងមើលឃើញថាមានការវាយប្រហារគ្នាខ្លាំងខ្លាំងរវាងអ្នកគាំទ្រមេបកបាក់ទី1មេបាក់ទី2នេះបាទទី1គឺអ្នកគ្រប់គ្រងរវាងលោកសំសេនលោកកម្មសខាការវាយប្រហារគ្នាខ្លាំងខ្លាំងមែនតើបញ្ហានេះលោកនិតមាសនេះបានលើកឡើងដែរកាលពីថ្ងៃម្សិលមិញនេះថានេះហើយគឺជាអ្វីដែលគូបនិបកចង់បាននៅពេលគេចង់ឃើញថាគណៈបកទាំងពីរនេះពុះហែកជា2ឲ្យបានសម្រេចតែម្ដងនោះបាទតើបញ្ហានឹងយ៉ាងណាដែរលោកបាទសម្រាប់ខ្ញុំ
វាជាសញ្ញាណមួយដែលខ្ញុំមើលឃើញថាអាចមានអ្នកដែលនៅខាងក្នុងគណៈបក្សសង្គ្រោះជាតិហ្នឹងក៏មានអ្នកដែលជាជនបង្កប់ហ្នឹងយើងនិយាយឲ្យត្រង់អញ្ចឹងទៅបាទក៏ប៉ុន្តែខ្ញុំមិនបានចោទប្រកាន់អ្នកណាមួយទេប៉ុន្តែអ្វីដែលខ្ញុំមើលស្រាលជាងហ្នឹងខ្ញុំមើលថាពួកគាត់ហាក់ដូចជាមិនមានភាពចាស់ទុំនៅក្នុងការប្រើប្រាស់ប្រព័ន្ធបណ្ដាញសង្គមទី1ទី2វិន័យនៅក្នុងការធ្វើនយោបាយហ្នឹងហាក់ដូចជារៀងនៅមិនទាន់គ្រប់គ្រងបានដល់ហើយហើយរហូតដល់ពេលខ្លះហ្នឹងសកម្មជនទាំងសងខាងហ្នឹងប្រើប្រាស់ពាក្យអាម៉ាតការជេរបន្តិចគ្នាទៅវិញទៅមកដែលរហូតដល់ធ្វើឲ្យមានកំហឹងបុគ្គលទៅទៀតដូច្នេះហើយការទម្លាក់របៀបក្នុងការធ្វើនយោបាយពីការធ្វើនយោបាយដើម្បីជាតិដើម្បីប្រជាជនមកជាការរិះគន់ជាលក្ខណៈបុគ្គលនេះអានេះគឺបង្ហាញពីភាពមិនចាស់ទុំនៅក្នុងការធ្វើនយោបាយរបស់គណៈបក្សសង្គ្រោះជាតិបាទបាទចំណុចមួយទៀតនៅពេលដែលមានការវាប្រហារគ្នាលោកលោកមាននេះបានប្រៀបធៀបថាអ្នកទាំងនោះប្រៀបដូចជាសាច់ស្អុយអញ្ចឹងហើយគណៈបក្សសង្គ្រោះជាតិនៅពេលនេះទោះបីជារបបក្នុងពេញបានរំលាយក៏ដោយក៏ប៉ុន្តែមិនទាន់ហួសពេលនៅក្នុងការស្ដារឡើងវិញទេមានថាពង្រឹងបកនេះឡើងវិញទេលោកមនុស្សមាននេះបានសង្កត់ធ្ងន់ថាគណៈបកនេះគួរតែវះកាត់សាច់ស្អុយនោះចោលខ្ញុំចង់ដឹងលោកមនុស្សសេនស៊ូរីតើវះកាត់សាច់ស្អុយដោយរបៀបណាបាទតាំងពីខ្ញុំតាមដានសកម្មភាពនយោបាយមកខ្ញុំឃើញខ្ញុំមិនទាន់បានឃើញមេដឹកនាំគណៈបកសង្គ្រោះជាតិអតីតគណៈបកសង្គ្រោះជាតិទាំងពីរហ្នឹងប្រាប់ទៅដល់សកម្មជនឬក៏ជាអ្នកនៅក្បែរខ្លួនហ្នឹងថាគួរតែប្រើប្រាស់ពាក្យនៅក្នុងការឆ្លើយឆ្លងគ្នាយ៉ាងម៉េចយើងអត់ទាន់បើយើងធៀបងាយៗទៅថាពពកម្ដាយទាំងពីរហ្នឹងឆ្លោះគ្នាមើលទៅมันឆ្លោះគ្នាក៏ប៉ុន្តែកូនកូនឆ្លោះគ្នាអ្វីដែលសំខាន់ហ្នឹងគឺពពកម្ដាយមិនបានបដៅកូនទៅទៀតបាទតើតើគួរតែឆ្លោះគ្នាហ្នឹងគួរតែប្រើពាក្យឲ្យសមរម្យណាចែកគ្នានៅក្នុងនៃមួយដើម្បីរួមកម្លាំងអីចឹងទៅអាហ្នឹងការវះកាត់ឬក៏ការធ្វើកំណែតម្រង់ទៅលើប្រព័ន្ធវិន័យរបស់បកហ្នឹងជារឿងសំខាន់សម្រាប់ខ្ញុំទោះបីយើងធ្វើនយោបាយទោះបីមានការគ្រប់គ្រងបណ្ណាក៏ដោយបើសិនជាក្នុងករណីអ្នកគ្រប់គ្រងរបស់យើងសកម្មជនរបស់យើងគ្មានវិន័យខ្ញុំថាទោះបីបានអំណាចក៏ពិបាកដែរនេះអ្វីដែលជាការសង្កេតរបស់ខ្ញុំបាទអរគុណលោកកឹមសុខទោះបីជាយ៉ាងណាក៏ដោយយើងឃើញថាការចាក់ចែងរបស់លោកកឹមសុខាដោយលោកកឹមសុខថាជាការសាកល្បងលោកដិតសេនស៊ូរីអាចថាជាការរៀបចំបែបណាមួយក៏ដោយប៉ុន្តែយើងឃើញជាក់ស្ដែងហើយតុលាការក៏បានចេញលិខិតពមៀនមកវិញវាបង្ហាញថាលោកកឹមសុខាមិនទាន់មានសេរីភាពពេញលេញនោះទេបញ្ហាសំខាន់នៅក្នុងស្ថានភាពបែបនេះតើគណៈបក្សសង្គ្រោះជាតិត្រូវធ្វើបែបណាឬក៏អ្នកប្រជាធិបតេយ្យនឹងត្រូវធ្វើបែបណាដើម្បីធ្វើដំណើរទៅមុខទៀតបានហើយទទួលបានជោគជ័យនោះបាទខ្ញុំមើលស្ថានភាពហ្នឹងខ្ញុំមិនគិតថាជាការរៀបចំទេពាក្យថារៀបចំក៏យើងបែងចែកឲ្យច្បាស់ថាអ្នកណាអ្នករៀបចំណាបាទហើយបើខ្ញុំពិនិត្យតាមដានស្ថានភាពមិនពាក់ព័ន្ធនឹងការរៀបចំរបស់ក្រមលោកហ៊ុនសែននេះបើយើងនិយាយអំពីការរៀបចំរបស់ក្រមលោកកឹមសុខាដើម្បីស្ទង់នៅកម្ដៅផ្លូវចិត្តនយោបាយរបស់ដៃគូសំទុះរបស់គូប្រជែងអានឹងវាអាចអញ្ចឹងបានន័យថាជាយុទ្ធសាស្ត្ររបស់ក្រមលោកកឹមសុខាណាថាតើការកម្រិតសិទ្ធិលោកកឹមសុខាមិនអោយចេញមិនអោយធ្វើសកម្មភាពនោះកម្រិតណានៅស្រុកខ្មែរយើងទាល់តែធ្វើជាក់ស្ដែងអនុវត្តជាក់ស្ដែងបានដឹងថាកម្រិតដែលគេនិយាយនោះប៉ុណ្ណាឥឡូវយើងឃើញហើយកម្រិតដែលគេនិយាយនោះគឺសូម្បីតែទៅជួបអ្នកដែលលោកកឹមសុខាផ្ទាល់ស្គាល់ក៏គាត់ត្រូវគេហាមថាជាការបំពានទៅលើចំណាត់ការរបស់តុលាការរួចទៅហើយឃើញទេបាទដូច្នេះហើយបើតាមខ្ញុំមើលគឺជារបៀបស្ទង់មួយដែលចង់លោកឲ្យកាន់តែជ្រៅថាប្រសិនបើមិនមានប្រតិកម្មខ្លាំងទេនឹងបោះការបោះយុទ្ធសាស្ត្រនយោបាយដើម្បីស្វែងរកការជជែកគ្នាឲ្យបានកាន់តែច្រើនថែមទៀតណាតើធ្វើរបៀបណាគណៈបក្សសង្គ្រោះជាតិគ្មានវិធីទេខ្ញុំសង្ឃឹមថាគេឲ្យលោកកឹមសុខាមានសេរីភាពធ្វើនយោបាយពេញលេញខ្ញុំសង្ឃឹមថាគេឲ្យលោកសំរងស៊ីធ្វើ
នយោបាយពេញលិញការដេកសង្ឃឹមបែបនេះគឺដូចដេកចាំចាញ់លោកហ៊ុនសែនអញ្ចឹងតែអត់រួចទេកុំថាឡើយឲ្យលោកកឹមសុខានិងលោកសំរងស៊ីធ្វើនយោបាយពេញលិញសូម្បីតែបិទលោកសំរងស៊ីមួយចោលហើយឲ្យលោកកឹមសុខាតែម្នាក់ធ្វើនយោបាយពេញលិញណាក៏លោកហ៊ុនសែនមិនហ៊ានដែរហើយកុំថាឡើយបិទមួយនឹងឲ្យបើកចំហមួយសូម្បីតែអ្នកទាំងពីរប្រកាសបែកគ្នាឥឡូវហ្នឹងណាហើយធ្វើនយោបាយផ្សេងបាក់គ្នាណាក៏មិនប្រកាសថាលោកហ៊ុនសែនឲ្យធ្វើដែរតម្លៃនយោបាយដែលលោកហ៊ុនសែនសង្កត់មកដល់ពេលនេះណាដល់កម្រិតមួយរហូតទៅដល់ថាបើទោះបីជាអ្នកទាំងពីរប្រកាសបែកគ្នាក៏ដោយគាត់ចង់ធ្វើនំពីរដែលគាត់ដាក់ស្នូលខាងចុងដាក់ស្នូលខាងក្នុងបានន័យថាបើទោះបីជាលោកកឹមសុខាទៅបើកប៉ាក់ថ្មីឬលោកសំរងស៊ីទៅបើកប៉ាក់ថ្មីផ្សេងគ្នាក៏ដោយទោះតែគាត់បញ្ជ្រាបមនុស្សរបស់គាត់នឹងសម្ដៅទៅលើហ៊ុនសែនណាណាគាត់បញ្ជ្រាបមនុស្សរបស់គាត់នៅក្នុងប៉ាក់ទាំងពីរហ្នឹងដើម្បីគាត់អាចគ្រប់គ្រងបានដោយករណីគណៈបកហ្វុនស៊ិនពេចអញ្ចឹងទើបលោកហ៊ុនសែនគាត់ប្រឡែងពីព្រោះលោកហ៊ុនសែនគាត់មិនជឿជុកទុកចិត្តថាបើអ្នកទាំងពីរហ្នឹងប្រកាសបាយគ្នានៅពេលហ្នឹងចុះថ្ងៃក្រោយអ្នកទាំងពីរហ្នឹងក៏អាចជួបគ្នាវិញបានតាលោកហ៊ុនសែនគាត់មិនប្រកាសទេកន្លែងហ្នឹងដូច្នេះគាត់មិនងាយទេនឹងប្រឡែងហើយដំណើរស្មុគស្មាញនៃនយោបាយបច្ចុប្បន្នមិនមែនត្រឹមតែអំណាចលោកហ៊ុនសែនទេគឺអំណាចតត្រកូលរបស់កូនគាត់ម្ល៉េះហើយលោកហ៊ុនសែនមិនងាយប្រឡែងដាច់ខាតប្រសិនបើគាត់ហ៊ានប្រឡែងទោះបីជាសំរងស៊ីទោះបីជាកឹមសុខាប្រកាសបែកគ្នាយើងលឺផ្ទាល់ពេញត្រចៀកគ្រប់គ្នាក៏ដោយក៏ប៉ុន្តែគាត់លោកហ៊ុនសែនអាចទប់បានក្នុងការរក្សាអំណាចរបស់គាត់ហើយចុះដល់កូនគាត់យ៉ាងណាដែររឿងនេះជារឿងដែលលោកហ៊ុនសែនព្យាយាមទប់ដំណើរនយោបាយខ្លាំងណាស់ម្ល៉េះហើយវាមិនងាយដូចដែលការគិតរបស់មជ្ឈដ្ឋានខ្លះដែលថាបបែកគ្នាលោកហ៊ុនសែនឲ្យភ្លាមឬមួយក៏បិទមួយបើកមួយលោកហ៊ុនសែនឲ្យធ្វើភ្លាមរឿងដែលសំខាន់ដំណោះស្រាយនិយាយពីដំណោះស្រាយគណៈបកសង្គ្រោះជាតិមកដល់បច្ចុប្បន្ននេះណាមានតែវិធីមួយទេគឺរកបណ្ដាញនិយាយគ្នាឲ្យត្រូវនៃក្រុមទាំងពីរធំធំនោះឲ្យរៀបចំសេណារីយ៉ូប្រកួតប្រជែងឲ្យធំគឺបាក់ខ្លួនឯងអញ្ចឹងហ៎លោកកឹមសុខបាទសេណារីយ៉ូនៃក្រុមទាំងពីរធំធំនៃគណៈបកសង្គ្រោះជាតិនោះខ្ញុំមិនចាំបាច់និយាយឈ្មោះទេគ្រប់គ្នាសុទ្ធតែដឹងដូចលោកបណ្ឌិតសីសេរីថាមិនចាំបាច់ដែលវិភាគនិយាយទេរឿងហ្នឹងអ្នកដាក៏គេដឹងដែរដូច្នេះហើយរកបណ្ដាញជជែកគ្នាឲ្យច្បាស់ថាតើប្រសិនបើភាពធូរស្រាលនយោបាយឆ្នាំនេះក្នុងកម្រិតនេះតើបោះជំហានប្រមាណជំហានទៅមុខទៀតគណៈបកសង្គ្រោះជាតិនេះបោះជំហានបាក់ថ្មីឬបោះជំហានតវ៉ាសង្គ្រោះជាតិដដែលអានទៅឲ្យដំណឹងនឹងលោកលោកមាននេះមានប្រសាសន៍ថាដើម្បីអាចស្ដារទៅបានឬក៏ឲ្យមេបកអ្នកគ្រប់គ្រងទាំងពីរនឹងរួបរួមគ្នាបានហើយដើរទៅមុខបានហ្នឹងគឺវាកាត់សាច់ស្អុយចោលលោកកុំសឹកគ្រប់គ្រងទេតើវាកាត់បែបណាហើយចំពោះបញ្ហាហ្នឹងបាទរឿងហ្នឹងបើយើងធ្វើបានវាអស្ចារ្យខ្លាំងណាស់ប៉ុន្តែនៅពេលដែលយើងបានន័យថាគណៈបកសង្គ្រោះជាតិមានបកទៅហើយនៅឈររងមមមិនទាន់នឹងគេរំលាយផងករណីវះកាត់សាច់ស្អុយនេះធ្វើមិននឹងបានផងហើយមកដល់បច្ចុប្បន្ននេះខ្ញុំគិតថារឿងវះកាត់សាច់ស្អុយជារឿងដែលយើងត្រូវតែធ្វើហើយហើយខ្ញុំមិនចង់ប្រាស់ពាក្យសាច់ស្អុយទេវាអាក្រក់ស្ដាប់ពេកណាគ្រាន់តែថាយើងធ្វើការកែតម្រង់អ្នកណាដែលមានសមត្ថភាពខ្ពស់មានប្រជាប្រិយភាពលើកតាមកម្រិតរបស់គេទៅក៏យើងមិនគួររុញចោលអ្នកណាដែលយើងគិតថាអូអ្នកនេះមានគេឈ្មោះមិនល្អអញ្ចឹងណាក្នុងកលតិសៈបច្ចុប្បន្នគឺការសម្របសម្រួលគ្នាជារឿងចាំបាច់បំផុតហើយនេះបាក់ទាំងទីនេះខ្ញុំនិយាយថាចង់បង្អាប់ក៏បានទៅចុះមិនមែននៃបាក់ទាំងទីទេចង់និយាយថាមេដឹកនាំទាំងទីនៃគណៈបក្សសង្គ្រោះជាតិណាឬបណ្ដាញនៃក្រុមទាំងទីនេះមកដល់ពេលនេះហើយរកផ្លូវណានិយាយឲ្យត្រូវគ្នាបានវាជារឿងមួយដែលធ្វើឲ្យលោកហ៊ុនសែនមើលស្រាលបំផុតណាពីព្រោះនៅក្រៅទាំងពីរនេះបណ្ដាញនៅក្រៅក៏មាននៅក្នុងក៏មានហើយយើងធ្វើការរួមគ្នាដើម្បីគោលដៅប្រជាធិបតេយ្យនិងការផ្លាស់ប្ដូរទៅកាន់ប្រជាធិបតេយ្យដូចគ្នាមកដល់ពេលនេះហើយយើងរកវិធីនឹងនិយាយឲ្យត្រូវគ្នាមិនបានរៀបចំសេណារីយ៉ូឲ្យត្រូវគ្នាមិនកើតខ្ញុំ
ខ្ញុំឃើញការវាយប្រហារគ្នាកំផាល់ឲ្យសកម្មជនថ្នាក់ក្រោមសូម្បីតែមន្ត្រីធំធំទៅទៀតបានន័យថារកវិធីនិយាយគ្នាមិនទាន់ត្រូវឯនេះលោកកំសុកបើជាយ៉ាងណាក៏ដោយយើងមើលឃើញថាមេដឹកនាំកម្ពុជានៅប៉នៃប៉នេះមិនទាន់ឃើញចេញជាសាធារណៈវាយប្រហារគ្នានោះទេប៉ុន្តែយើងមើលឃើញអ្នកគ្រប់គ្រងទេម្យ៉ាងវិញទៀតគឺលោកសំរងស៊ីតាំងតែលើកឡើងថាកម្មការសំរងស៊ីគឺជាមនុស្សតែមួយតែខាងលោកកម្មសខាវិញគឺដោយសារលោកជាប់បម្រាមតុលាការផងលោកមិនទាន់មានបញ្ចេញសារអ្វីទាំងអស់បញ្ហានឹងលោកមើលឃើញបែបណាបាទលោកសំរងស៊ីលោកកម្មសុខាគាត់មិននិយាយហើយអានឹងជាការពិតក៏ប៉ុន្តែយើងត្រូវទទួលស្គាល់ការពិតមួយទៀតថាសូម្បីថ្នាក់ដឹកនាំដល់គណៈអចិន្ត្រៃយ៍ជាថ្នាក់ដឹកនាំកំពូលខ្ល้ายទៅជាមេដឹកនាំបើគណៈបច្ចេកណោតមេដឹកនាំធំធំតាមស្ថាប័នបើគណៈបនេះមានឱកាសដឹកនាំប្រទេសណានៅតែវាប្រហាគ្នាតាមបណ្ដាញសង្គមឌឺដងឌៀមដាមដាក់គ្នាដូច្នេះនេះជាការបញ្ជាក់ថាភាពអត់ធ្មត់នឹងការចេះនិយាយរកគ្នាធ្វើការជាមួយគ្នានៅមិនទាន់សងតង់គ្នានៅឡើយទេរាល់ថ្ងៃនឹងវានៅសល់តែមេដឹកនាំទាំងពីរនឹងមែនដែលមិនទាន់ប៉ះសម្ដីគ្នាបើមេដឹកនាំនឹងប៉ះសម្ដីគ្នាទៀតគឺចប់ហើយហើយយើងក៏គួរសរសើរភាពអត់ធ្មត់អញ្ចឹងដែរយ៉ាងណាដំណោះស្រាយមានតែម្យ៉ាងនឹងទេដំណោះស្រាយមានតែម្យ៉ាងគត់និយាយរកគ្នាបង្កើតនៅគេហៅថាសម្ព័ន្ធកម្លាំងនយោបាយថ្មីមួយថ្មីនឹងមិនមែនទៅចង់បំផ្លាញសង្គ្រោះជាតិអីទេយើងត្រូវត្រៀមរៀបចំយុទ្ធវិធីនៅក្នុងការប្រកួតប្រជែងឲ្យហើយហើយកុំភ្លេចណាកុំនាំគ្នាស្រមៃថាលោកហ៊ុនសែនមិនហ៊ានបោះឆ្នោតឆ្នាំ2023ដោយមិនមានសង្គ្រោះជាតិបើគណៈបកសង្គ្រោះជាតិមិនព្រមរៀបចំខ្លួនឲ្យបានប្រកាសប្រជានៅក្នុងការដើរលើផ្លូវប្រកួតប្រជែងឲ្យច្បាស់លាស់តាមដំណាក់កាលតាមពេលវេលាតាមយុទ្ធវិធីត្រឹមត្រូវរួមគ្នាទេណាលោកហ៊ុនសែនគេទៅមុខហើយហើយដូច្នេះហើយអ្នកដែលត្រូវតែពិចារណាគឺគណៈបក្សសង្គ្រោះជាតិហើយគុំដេកស្រមៃអំពីការទៀមទាលោកសំរងស៊ីឬក៏ចង់បានលោកកឹមសុខាមានសេរីភាពធ្វើនយោបាយពេញលេញការស្រមៃបែបហ្នឹងវាមិនមែនខុសទេប៉ុន្តែបើនៅតែដេកស្រមៃគឺជាការខុសយុទ្ធសាស្ត្របើនេះថាគេមិនឲ្យខ្ញុំនិយាយនេះមិនមែនខ្ញុំមិនចង់ឃើញបែបហ្នឹងទេតែគេវាមិនឲ្យតែម្ដងពីព្រោះវាប៉ះទៅដល់ដែនអំណាចរបស់គេគឺរលាយដែនអំណាចរបស់គេតែម្ដងអរគុណលោកកឹមសុខយើងនឹងងាកមកជជែកគ្នាម្ដងទៀតដោយសារយើងមានអ្នកស្ដាប់មួយរូបដ៏សុំមិនបញ្ចេញឈ្មោះសុំចេញបាទសុំគ្រប់អគីស្រីសុំជម្រាបសួរដល់វិក្កមិញទាំងពីរហើយសុំជម្រាបសួរដល់អ្នកស្ដាប់ទាំងអស់ទូទាំងប្រទេសទូទាំងពិភពលោកថាខ្ញុំមានសំណួរពីរត្រូវចង់សួរទៅវិក្កមិញទាំងពីរតែយើងគួរមានយន្តការបែបណាដើម្បីដំណោះស្រាយបញ្ហាប្រតិជាតិទី1ហើយទី2យើងមានយន្តការតើមានយន្តការបែបណាគណៈពេលដែលប្រតិជាតិជើងកំពុងតែខិតដល់ស្ងតែដល់ចំណុចសូន្យជាពិសេសគឺវិជានរះទូទាំងប្រទេសតែកំពុងតែរងគ្រោះបញ្ហា COVID-19 ហើយប្រងទាំងមានមន្ត្រីធំធំមួយចំនួនដែលគាត់កំពុងតែលេបត្បាក់គណៈពេលដែលប្រទេសយើងកំពុងតែមានបញ្ហាលេបត្បាក់ជាពិសេសគឺដីធ្លីសម្រាប់ប្រជាពលរដ្ឋដែលគ្នាជាអ្នកឆ្លូតត្រង់សម្រាប់ប្រកបអាជីវកម្មឬក៏កសិកម្មកសិករទាំងអស់ដែលកំពុងតែរងគ្រោះបែបហ្នឹងតែយើងមានយន្តការបែបណាដើម្បីដំណោះស្រាយឲ្យមានរហ័សតម្លាភាពរវាងអ្នកធំនិងអ្នកតូចរវាងអ្នកក្រនិងអ្នកមានធ្វើយ៉ាងណាឲ្យគាត់មានហៅថាសិទ្ធិប៉ុនគ្នាណាបាទបាទបាទអរគុណច្រើនលោកបាទខ្ញុំមើលឃើញបើឈប់ខ្ញុំនៅសល់បើខ្ញុំសូមបញ្ជាក់មតិបន្តិចថាសពថ្ងៃយើងមើលឃើញនៅសង្គមខ្មែររបស់យើងហើយក្នុងរបបនេះគឺអ្នកដែលរងគ្រោះបំផុតគឺប្រជាពលរដ្ឋដែលគ្នាស្លូតត្រង់ទី1ហើយទី2អ្នកដែលខ្វះខាតបំផុតហើយទី3អ្នកដែលហៅថាការមានឧបត្ថម្ភគឺវាសម្រាប់អត់ទៅនៅហៅថាមនុស្សយើងត្រូវការណាទី1គឺអ្នកចង់និយាយថាអ្នកឃ្លានគ្នាមិនដាល់បានដូចជាអចិន្ត្រៃយ៍រាល់ថ្ងៃដូចការធ្វើបានឬក៏ជួយឧបត្ថម្ភទៅតាមបណ្ដាខេត្តឬក៏បណ្ដាស្រុកនីមួយៗទាំងអស់មិនដាល់ត្រូវចំអ្នកដែលគ្នាឃ្លានទេចំតែអ្នកអត់ឃ្លានណាបាទចំតែអ្នកអត់ឃ្លានដូច្នេះទង្វើបែបនេះតើ
យើងគួរទទួលយកបានទេនៅក្នុងប្រទេសមួយដែលតូចហើយក៏ជាប្រទេសមួយដែលក្រីក្រហើយវាគួរចំនឹងថាគុំរົບរៀបចំនឹងផ្ដាច់ការអនុគ្រោះតើដែលរងគ្រោះបំផុតនោះណាគឺជាប្រជាពលរដ្ឋដែលអ្នកឆ្លោតត្រង់ហើយអ្នកដែលក្រីក្របំផុតសូមឲ្យវិក្កាមជួយបកស្រាយផងហើយសូមអរគុណហើយក៏សូមជម្រាបលាបាទអរគុណច្រើនលោកបាទខ្ញុំចង់ងាកទៅលោកសេនស៊ូរីមុនឆ្លើយសំណួរទី1របស់គាត់លោកមាន3សំណួរប៉ុន្តែសំណួរទី2ហាក់បីជាមិនត្រូវនឹងប្រធានបទដែលយើងទុកពេលក្រោយចោះសំណួរទី1ហើយនៅសំណួរទី3សំណួរទី1ហ្នឹងតើនៅក្នុងស្ថានភាពបែបនេះត្រូវធ្វើបែបណាដើម្បីដោះស្រាយទៅលើបញ្ហាកម្ពុជានោះបាទលោកសេនស៊ូរីបើយើងនិយាយអំពីបញ្ហាកម្ពុជាយើងមើលឃើញថាវាមានបញ្ហាច្រើនណាស់ដែលកម្ពុជាកំពុងតែប្រឈមហើយបញ្ហាទាំងនោះវាគឺជាលទ្ធផលនៃការជាប់គាំងនយោបាយនោះឯងបើសិនជាមិនមានការជាប់គាំងនយោបាយទេស្ថានភាពមិនធ្លាក់ដល់ប៉ុណ្ណឹងទេទោះបីយើងមានកូវីដក៏ដោយអ្វីដែលសំខាន់ខ្ញុំមើលឃើញថាកម្ពុជាគួរឈប់ធ្វើនយោបាយដើម្បីប្រកួតប្រជែងនៅក្នុងការឈ្នះតែឈ្នះគូបដិបកគឺគួរតែងាកមករនយោបាយមួយដែលអាចធ្វើការជាមួយគ្នាបានលោកសេនស៊ូរីសុំកាប់ប្រសាសន៍បន្តិចនយោបាយសុចរិតដែលលោកលើកឡើងនេះតើធ្វើអាចទៅរួចទេបើយើងមើលឃើញថាដៃគូម្ខាងទៀតដែលមានអំណាចពេញទីពេញដៃធ្វើអ្វីសក្តិចិត្តបានហើយចង់បំផ្លាញចង់ស្អីក៏បានសបែបយ៉ាងនេះបាទតើឥឡូវហ្នឹងធ្វើបែបណាចំពោះក្នុងស្ថានភាពបែបនេះហើយមួយទៀតដូចលោកមិនបានលើកឡើងហើយឥឡូវកម្លាតរវាងអ្នកមានអ្នកក្រមានអំណាចមិនស្មើគ្នាទេមានថាអ្នកមានក្រុមអ្នកមានអំណាចគេមានសិទ្ធិទៅអ្នកក្រអត់សិទ្ធិទៅនិយាយស្ដីតាម Facebook អីមិនតិចមិនទួចជ្រួលជ្រួលមិនតិចមិនទួចចាប់ដាក់គុកអីអញ្ចឹងទៅតើចាំពឹងទៅលើបកប្រឆាំងដោយលោកកឹមសុខនិយាយថាមិនពឹងលើបកប្រឆាំងទាំងពីរមិនកើតទេច្បាស់ជាលោកហ៊ុនសែនមិនអោយរួបរងគ្នាធ្វើនយោបាយបានទេអញ្ចឹងពឹងតែលើបកប្រឆាំងមេទាំងពីរនេះចុះជាប្រាប់ខ្លួនឯងដែលមានកាតព្វកិច្ចនិងមានសិទ្ធិនៅក្នុងរដ្ឋធម្មនុញ្ញខ្លួនឯងនេះមិនធ្វើមិនដាច់វិញដើម្បីពឹងទៅលើគេទាំងស្រុងនោះបាទអ្វីដែលខ្ញុំចង់និយាយគឺបញ្ហាទាំងអស់នេះគឺកើតឡើងយូរហើយហើយជាដំណោះស្រាយរួមយើងមិនអាចព្យាបាលតែទៅលើរោគសញ្ញាដែលចេញមកឲ្យឃើញនោះទេអ្វីដែលខ្ញុំចង់និយាយគឺការរៀបចំប្រព័ន្ធនយោបាយដឹកនាំរដ្ឋមួយដែលគណៈបកនយោបាយទាំងពីរនោះគួរតែយកមកប្រកួតប្រជែងជាជាងការប្រកួតប្រជែងតាមរយៈការហៅថាប្រើប្រាស់តិចនិចស្មុគរោគអ្វីដែលសំខាន់នោះគឺកន្លងមកយើងឃើញថាគោលនយោបាយដែលគណៈបតិភូនីមួយយកមកប្រកួតប្រជែងហ្នឹងគឺហាក់ដូចជាមិនបានយកមកអនុវត្តហើយហ្នឹងយើងមិនទាន់ឃើញពីយើងមិនទាន់ទៅមើលគោលនយោបាយហ្នឹងមានភាពច្បាស់លាស់ប៉ុណ្ណាផងដំណោះស្រាយសម្រាប់កម្ពុជាខ្ញុំមើលថាទាល់តែបង្កើតប្រព័ន្ធដឹកនាំរដ្ឋមួយដែលមានលំនឹងហើយទោះបីជាមានការផ្លាស់ប្ដូរមេដឹកនាំនៅក្នុងសង្គមកម្ពុជាក៏ដោយក៏ប្រព័ន្ធដឹកនាំរដ្ឋនោះมันមានបញ្ហាมันមានការរង្គោះរង្គើដែរបច្ចុប្បន្ននេះយើងឃើញនៅក្នុងប្រវត្តិសាស្ត្រថ្មីថ្មីនេះរបស់យើងនៅពេលដែលមានការផ្លាស់ប្ដូរមេដឹកនាំនយោបាយម្ដងម្ដងយើងតែងតែធ្វើឲ្យពលរដ្ឋមានការភ័យខ្លាចរហូតដល់ឈានទៅដល់មានការធ្វើសង្គ្រាមទៅទៀតអញ្ចឹងពលរដ្ឋពិតជាបាក់ស្បាតមែនទែននៅក្នុងការសម្រេចចិត្តនៅក្នុងការផ្លាស់ប្ដូរមេដឹកនាំនេះក៏ជាផ្នែកមួយដែលជាឧបសគ្គរបស់គណៈបកដែលមាននិន្នាការផ្ទុយឬក៏ដែលគណៈបកដែលមាននិន្នាការចង់មានការផ្លាស់ប្ដូរដែរសរុបមកវិញខ្ញុំមើលឃើញថាបញ្ហាដែលយើងជួបបច្ចុប្បន្ននេះគឺដំណោះស្រាយនយោបាយជាជំហានទី1ហើយនឹងការរៀបចំប្រព័ន្ធដឹកនាំរដ្ឋឲ្យមានស្ថានភាពមានលំនឹងជារឿងទី2ហើយអ្វីដែលខ្ញុំសោកស្ដាយមែនទែនគឺតាមពិតទៅយើងមានពេលគ្រប់គ្រាន់តាំងពីឆ្នាំ93ក្រោយសន្ធិសញ្ញាក្រុងប៉ារីសមកជាពេលវេលាមួយជិត30ឆ្នាំដែលយើងគួរតែរៀបចំប្រព័ន្ធដឹកនាំរដ្ឋមួយដែលមានប្រព័ន្ធដឹកនាំរដ្ឋល្អក៏ប៉ុន្តែមកដល់បច្ចុប្បន្ននេះពលរដ្ឋនៅតែមានការភ័យខ្លាចនៅពេលដែលមានការផ្លាស់ប្ដូររបបនយោបាយបាទលោកលីសិនសេរីតើរៀបចំដំណោះស្រាយនយោបាយបែបណាទៅហើយរៀបចំប្រព័ន្ធដឹកនាំរដ្ឋ
ល្អបែបណាទៅបើគេដោយលោកគុំសុំបានលើកឡើងចឹងឥឡូវហ្នឹងមាននាំបច្ចុប្បន្នកំពុងតែត្រៀមរៀបចំទុកបន្តឲ្យកូនទីនោះបាទតើឥឡូវធ្វើយ៉ាងម៉េចចំពោះបញ្ហាហ្នឹងបាទការរៀបចំប្រព័ន្ធដឹកនាំរដ្ឋមួយដែលមានភាពរឹងមាំនេះយើងពិតជាត្រូវការពេលវេលាហើយដូចខ្ញុំបានលើកឡើងកន្លងមកតាមការជជែកឬក៏វិភាគរបស់ខ្ញុំចឹងថាឥឡូវនេះយើងមកដល់ដំណាក់កាលមួយដែលយើងទៅពឹងនៅលើអ្នកនយោបាយចំនួនថ្មីហើយអ្នកនយោបាយចំនួនថ្មីនេះខ្ញុំមានសុខទេនិយមជាងអ្នកនយោបាយចំនួនមុនដោយសារតែអ្នកនយោបាយចំនួនថ្មីនេះគឺគាត់ធំធាត់នៅក្នុងបរិបទសង្គមមួយថ្មីជាសង្គមដែលមានប្រព័ន្ធបច្ចេកវិទ្យារីកចម្រើនប្រជាជនទទួលបានព័ត៌មាននៅលើបាតដៃរបស់ខ្លួនតាមរយៈទូរស័ព្ទហើយការបដិបត្តិឬក៏ការទទួលបានការអប់រំរបស់មនុស្សចំនួនថ្មីនេះក៏មានភាពទំនើបជាងមុនខ្ញុំថាអ្វីដែលខ្ញុំមើលឃើញគឺខ្ញុំមិនសង្ឃឹមទៅលើអ្នកនយោបាយចំនួននេះទេហើយរបៀបរបបដែលយើងមើលឃើញថាទោះបីមហាជនមើលឃើញថាគណៈបព្វវិជិជនកំពុងតែត្រៀមនៅក្នុងការផ្ទេរអំណាចទៅកូនអីទៀតក៏ដោយក៏ប៉ុន្តែយើងក៏ត្រូវសួរដែរថាតើអ្នកដែលចង់ផ្លាស់ប្ដូររបៀបរបបនៅក្នុងការដឹកនាំបច្ចុប្បន្ននេះមានការរួបរួមមានការជជែកគ្នាហើយនឹងមានការរៀបចំនៅគោលនយោបាយច្បាស់លាស់ហើយបានបើកទ្វារចំហឲ្យបញ្ញវន្តឬក៏អ្នកចេះដឹងនៅក្នុងសង្គមកម្ពុជាអាចធ្វើការដើម្បីជាតិរបស់ខ្លួនតាមរយៈការធ្វើនយោបាយហើយនៅអានេះខ្ញុំមើលឃើញថានៅពេលដែលស្ថានភាពប្រែប្រួលស្ថានអ្នកនយោបាយដែលមាននិន្នាការផ្លាស់ប្ដូរការដឹកនាំបច្ចុប្បន្ននេះនឹងមានមធ្យោបាយរបស់គេនៅថ្ងៃអនាគតក៏ប៉ុន្តែឥឡូវនេះយើងចាំមើលទាំងអស់គ្នាថាតើស្ថានភាពនឹងប្រែប្រួលរបៀបណាបាទបាទខ្ញុំចង់ងាកទៅលោកកឹមសុខវិញបន្តទៀតតកតងទៅនឹងស្ថានភាពបែបនេះលោកមានប្រសាសន៍ថាលោកមានប្រសាសន៍ថាកុំរំពឹងថាមេដឹកនាំបច្ចុប្បន្ននឹងឲ្យមេដឹកនាំបកសង្គ្រោះជាតិទាំងពីរត្រូវគ្នាឬក៏ធ្វើនយោបាយបន្តទៅទៀតប៉ុន្តែយើងមើលឃើញថាឥឡូវនេះគណៈបកសង្គ្រោះជាតិក៏កំពុងតែមានយុទ្ធនាការថ្មីថ្មីទៀតពិសេសទៅលើការធ្វើយុទ្ធនាការបញ្ចប់អំពើនៃតនភាពហើយនឹងផែនការផ្សេងៗទៀតនៅតែមានក្តីសង្ឃឹមអញ្ចឹងថានឹងអាចចូលរួមបោះឆ្នោតនៅពេលខាងមុខទៀតបានចំពោះបញ្ហានេះតើខ្ញុំចង់ដឹងអំពីទួលនីតិឬក៏កាតព្វកិច្ចរបស់ប្រជាពលរដ្ឋវិញតើចាំតែរងចាំមេដឹកនាំគណៈបកនយោបាយដឹកនាំឬក៏ធ្វើអ្វីមួយដើម្បីឲ្យទទួលបានជោគជ័យនៅអ្វីដែលចង់បានពិសេសទៅលើប្រជាធិបតេយ្យហើយនឹងសិទ្ធិមនុស្សនោះបាទប្រជាធិបតេយ្យនៅប្រទេសកម្ពុជាយើងក្មេងខ្ចីខ្លាំងណាស់ហើយស្ថិតនៅក្នុងស្ថានភាពដែលអ្នកចង់បានប្រជាធិបតេយ្យបាក់ស្បាតគឺប្រជាពលរដ្ឋទូទាំងប្រទេសក៏បាក់ស្បាតសូម្បីតែអ្នកនយោបាយដែលមានកម្រិតខ្លាំងខ្លាំងហ្នឹងក៏បាក់ស្បាតវាចំនួនធំដែរដូច្នេះហើយយើងមិនអាចប្រគល់ការងារនៃការរកការផ្លាស់ប្ដូរទៅលើតែប្រជាពលរដ្ឋតែមួយជ្រុងទេមែនទែនទៅក្នុងស្ថានភាពដែលប្រជាពលរដ្ឋបាក់ស្បាតផងស្មារតីប្រជាធិបតេយ្យរបស់យើងនៅក្មេងខ្ចីផងដូច្នេះហើយត្រូវការចាំបាច់នៅអ្នកដឹកនាំអ្នកដឹកនាំនៃចលនាប្រជាធិបតេយ្យនឹងនាំធ្វើនាំអនុវត្តនឹងបានអាចទៅរួចហើយយើងដឹងហើយអ្នកដែលអាចនាំធ្វើនាំអនុវត្តទៅបានទាល់តែមនុស្សនោះមានប្រជាប្រិយភាពហើយក្នុងស្ថានភាពបច្ចុប្បន្នយើងមើលមានអ្នកណាដែលមានប្រជាប្រិយភាពដល់កម្រិតដឹកនាំអ្នកប្រជាធិបតេយ្យបានក្រៅទៅពីលោកសំរៀងស៊ីលោកកឹមសុខាឬក៏មនុស្សដែលគាត់ណែនាំឃើញទេតើតែកម្រិតហ្នឹងទៅអាចទៅរួចដូច្នេះខ្ញុំគិតឃើញថាយើងយកការប្រៀបធៀបទៅប្រទេសផ្សេងផ្សេងដូចជានៅហុងកុងនៅប្រទេសមួយចំនួនណាយើងអាចប្រៀបធៀបអញ្ចឹងត្រឹមតែជារូបភាពទេប៉ុន្តែទស្សនវិជ្ជាស្ដែងក៏ខុសគ្នាឆ្ងាយអំពីស្មារតីនៃពលរដ្ឋហុងកុងនិងស្មារតីនៅប្រទេសកម្ពុជាហើយហុងកុងនឹងទៀតសោតបើយើងស្រាវជ្រាវឲ្យដល់ជម្រៅទៅក៏មិនមែនសុខសុខប្រជាពលរដ្ឋងើបដឹងទាំងម៉ឺនអ្នកទាំងសែនអ្នកអញ្ចឹងដែរគឺមានសេណារីយ៉ូច្បាស់លាស់នៃអ្នកដឹកនាំប្រជាធិបតេយ្យយើងគិតមើលទៅមើលគ្រាន់តែចេញឈុតភ្លាមមានយុវជនមានអីទៅជន់ដីសេតវិមានសហរដ្ឋអាមេរិកទៅហើយបានន័យថាការរៀបចំ
នៃអ្នកយុទ្ធសាស្ត្រនយោបាយជាតិតៃនៅហុងកុងក៏មិនមែនជារឿងធម្មតាដែរដូច្នេះបើយើងទម្លាក់ការទទួលខុសត្រូវនេះតែទៅលើការចង់បានរបស់ប្រជាពលរដ្ឋត្រូវតែមានសកម្មភាពតែមួយមុខមិនទាន់គ្រប់គ្រាន់ទេទោះតែមានអ្នកណាំធ្វើហើយដូចយើងបានដឹងគ្រប់គ្នាហើយស្ថានភាពកម្ពុជាយើងប្រជាពលរដ្ឋដូចសិស្សកំពុងតែហាត់អញ្ចឹងហើយទោះតែគ្រូណាំធ្វើណាំធ្វើកម្មសិក្សាណាំអនុវត្តជាក់ស្ដែងទើបអាចទៅមុខរួចនេះជាស្ថានភាពជាក់ស្ដែងយើងត្រូវទទួលស្គាល់ការពិតมันអាចទម្លាក់ទៅលើតែប្រជាពលរដ្ឋមួយមុខបានទេហើយធ្វើម៉េចដល់អាចទៅមុខរួចមានតែកម្លាំងប្រជាតបតៃរូបរួមនឹងហើយនឹងលះបង់ទើបនឹងរកការផ្លាស់ប្ដូរបានទាំងរូបរួមទាំងលះបង់ហើយមិនមែនចេះតែរូបរួមហើយលះបង់តែប៉ុណ្្នឹងទេត្រូវមានយុទ្ធសាស្ត្ររួមក្នុងការលះបង់ទៅទៀតយើងត្រូវពិចារណាឲ្យច្បាស់ណាស្ថានភាពនយោបាយនៅប្រទេសកម្ពុជាយើងបើទៅអង្វរឲ្យលោកហ៊ុនសែនវិលទៅកាន់ប្រជាធិបតេយ្យនីតិរដ្ឋតាមគោលការណ៍គ្រប់គ្រងរដ្ឋត្រឹមត្រូវច្បាស់លាស់ដោយតែយើងចង់បានគ្មានទេมันអាចទេលោកហ៊ុនសែននឹងរក្សាស្ថានភាពគេហៅថានយោបាយឲ្យនៅតែត្រាំត្រែងអញ្ចឹងហើយគាត់ដោះស្រាយបញ្ហាអំណាចរបស់គាត់ដោយរបៀបពង្រឹងសេដ្ឋកិច្ចតាមចន្លោះដែលគាត់អាចពង្រឹងបានឧទាហរណ៍គាត់ទៅតាក់ទងជាមួយកូរ៉េខាងត្បូងគាត់ទៅតាក់ទងជាមួយចិនមានកិច្ចព្រមព្រៀងថ្មីថ្មីអញ្ចឹងឃើញណាចន្លោះដែលគាត់អាចធ្វើបានដើម្បីបន្ធូរស្ថានភាពសេដ្ឋកិច្ចហើយចន្លោះដែលគាត់អាចធ្វើបានដើម្បីយកចិត្តប្រជាពលរដ្ឋកុំឲ្យងើបឡើងប្រឆាំងនឹងគាត់ឃើញណាអាហ្នឹងគឺគាត់ព្យាយាមធ្វើចំណុចហ្នឹងប៉ុន្តែរឿងនយោបាយគាត់នឹងនៅបន្តឲ្យនៅត្រាំត្រែងអញ្ចឹងគឺមានសុខមានប្រសាសន៍លើកនេះហាក់បីជាផ្ទុយពីលើកមុនដែលលោកក្នុងបទសម្ភាសជាមួយលោកជុនច្របត់ដែលខ្ញុំនៅចាំបានថាលោកកឹមសុខបានប្រៀបធៀបលោកហ៊ុនសែនទៅជាមនុស្សទាល់ច្រកហើយមនុស្សកពុលមុខអីចឹងជាដើមតើពេលនេះលោកហ៊ុនសែនជាមនុស្សបែបណាបាទបាទគាត់ទាល់ច្រកទេគាត់ក៏កពុលមុខដែរប៉ុន្តែគាត់មិនបោះបង់ផែនការរបស់គាត់ចោលទេរឿងសំខាន់អញ្ចឹងគាត់ទាល់ច្រកគឺគាត់ទាល់ហើយគាត់កពុលមុខគឺកពុលហើយកពុលមុខដោះស្រាយមិនចេញទេឧទាហរណ៍ករណីលោកកឹមសុខាចោតរហូតទៅដល់ក្បត់ជាតិហើយចង់ទម្លាក់បាត់ចោតនឹងងាយហីចោតគេថាក្បត់ជាតិរួចហើយប្រាប់ថាមានភ័ស្តុតាងគ្រប់គ្រាន់ទោះបីជាកុំថាឡើយទម្លាក់ចោលសូម្បីតែត្រឹមបដូរបាត់ចោតហ្នឹងក៏មិនដឹងថាធ្វើយ៉ាងម៉េចផងរាល់ថ្ងៃនេះពីព្រោះកាលណាបដូរបាត់ចោតវាខុសអំពីការអាងរបស់ខ្លួនខាងដើមថាមានភ័ស្តុតាងដែលបញ្ជាក់ថាលោកកឹមសុខាក្បត់ជាតិឃើញទេដូច្នេះហើយបើសិនជាទម្លាក់ចោលវិញគឺករណីដែលគេចោតទេណាមិនអ្នកណាចោតទេគេចោតនឹងទស្សនៈផ្សេងផ្សេងថាចំអ្នកណាទៅក្បត់ជាតិឲ្យប្រកាសហើយលោកហ៊ុនសែនក្នុងសារសម្ងាត់មួយចំនួនដែលខ្ញុំបានដឹងគឺគាត់ក៏ព្រួយបារម្ភអំពីរឿងហ្នឹងខ្លាំងណាស់ដែរគាត់ទាល់រកវិធីដោះស្រាយមិនចេញក៏ពុលមុខក៏ប៉ុន្តែស្ថានភាពរបស់លោកហ៊ុនសែនគឺគាត់មិនខ្វល់អំពីដំណើររដាប់រដប់នៃរឿងជាតិនឹងទេគាត់អត់ខ្វល់កន្លែងនឹងទេគាត់ខ្វល់ត្រឹមតែថាធ្វើម៉េចបន្ធូរស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាក្នុងកម្រិតមួយដែលបើទោះបីជាគាត់នៅជានាយករដ្ឋមន្ត្រីចាំខ្ទមចាំផ្ទះក៏ដោយគាត់នៅធ្វើជានាយករដ្ឋមន្ត្រីអញ្ចឹងគាត់អត់ខ្វល់អំពីបញ្ហាធ្លាក់ចុះនៃរឿងប្រទេសជាតិទេការពិតគឺបែបហ្នឹងបាទអរគុណខ្ញុំចង់ងាកទៅលោកបណ្ឌិតសេងសេរីបន្តិចលោកកឹមសុខមានប្រសាសន៍ថាដើម្បីអាចដើរទៅមុខទៀតបានសម្រាប់គណៈបកសង្គ្រោះជាតិឬក៏អ្នកប្រជាធិបតេយ្យសំខាន់ត្រូវរួមរំគ្នាលោកមើលឃើញបែបណាដែរបាទតើរួមរំបែបណាបាទខ្ញុំមើលឃើញមនុស្សពីរក្រុមដែលអាចធ្វើឲ្យកម្ពុជាមានដំណើរទៅមុខហើយដំណើរនោះខ្ញុំមិនហ៊ានសន្និដ្ឋានថាដំណើរផ្លូវណាទេព្រោះបណ្ដាស្ថានភាពនឹងមានការប្រែប្រួលនៅពេលឆាប់ឆាប់ទីមួយយើងមើលឃើញអ្នកនយោបាយបច្ចុប្បន្ននេះកំពុងតែរស់នៅប្រឆាំងជាមួយនឹងពេលវេលាមានន័យថាអាយុជរាហើយយើងឃើញស្រាប់ហើយថាលោកសំរេចស៊ីក៏ធ្លាប់លើកឡើងអំពីការផ្ទេរមរតកនយោបាយទៅមនុស្សជំនាន់ថ្មីក្នុងលក្ខខណ្ឌណាមួយប្រឡងមកមហាជនក៏សង្កេតឃើញថាមេដឹកនាំគណៈបកកណ្ដាលអំណាចក៏មានផែនការដូចគ្នាអានឹងចំណុចទី1គឺអ្នកនយោបាយខ្លួនឯងនឹងកំពុងតែរងអ្នកស្នងមរតកនយោបាយរៀងៗខ្លួនចំណុចទី2ខ្ញុំមើលទៅលើអ្នកគ្រប់គ្រងនយោបាយគឺពលរដ្ឋហ្នឹងឯងបាទពលរដ្ឋដែលគ្រប់គ្រងនយោបាយគណៈបកកណ្ដាលអំណាចបច្ចុប្បន្ននេះគឺជាពលរដ្ឋដែលសល់ពីសង្គ្រាមហ
ជាពលរដ្ឋដែលបាក់ស្បាតជាមួយនឹងសង្គ្រាមពលរដ្ឋដែលភ័យខ្លាចទៅនឹងសង្គ្រាមក៏ប៉ុន្តែយុវជនចំនួនថ្មីដែលកើតថ្មីថ្មីនេះហើយនឹងដល់ពេលវេលាគ្រប់អាយុនៅក្នុងការបោះឆ្នោតនេះគឺគាត់មើលឃើញមេដឹកនាំនៅក្នុងក្តីសុបិនរបស់គាត់ផ្សេងពីមនុស្សចំនួនមុនដូច្នេះហើយបានខ្ញុំហ៊ានសន្និដ្ឋានថាវានឹងមានការប្រែប្រួលនយោបាយហើយបច្ចុប្បន្ននេះគឺអ្នកនយោបាយទាំងពីរបកហ្នឹងទោះបីម្នាក់មានឱកាសធ្វើនយោបាយជាមួយយុវជនច្រើនជាងក៏ដោយក៏ប៉ុន្តែប្រឹងប្រែងមែនទែននៅក្នុងការទាក់ទាញចំណាប់អារម្មណ៍ឬក៏ការគ្រប់គ្រងពីយុវជនដូច្នេះខ្ញុំមើលឃើញថាកម្លាំងយុវជនដែលជាអ្នកដល់ការបោះឆ្នោតជូនទៅលើអ្នកនយោបាយចំនួនថ្មីនេះគឺជារឿងសំខាន់ហើយខ្ញុំជឿទៅលើពលរដ្ឋដែលមានគុណភាពខ្ញុំអត់ជឿទៅលើពលរដ្ឋដែលមិនមានគុណភាពហើយជ្រើសរើសនយោបាយដែលធ្វើឲ្យមានបញ្ហាដូចបច្ចុប្បន្ននេះបាទបាទអរគុណលោកកំសោកជាចុងក្រោយលោកមានអ្វីបន្ថែមបាទដោយលោកដិតសេនស៊ូរីនៅតែមានជំនឿថានឹងមានការផ្លាស់ប្ដូរនៅពេលខាងមុខនេះហើយលោកជឿថាប្រជាពលរដ្ឋជ្រើសរើសប្រជាពលរដ្ឋនឹងមានគុណភាពជាប្រគុណភាពអញ្ចឹងជាដើមលោកចុងក្រោយមានអ្វីបន្ថែមបាទការប្រែប្រួលវានឹងមានប៉ុន្តែគំនិតរបស់លោកបណ្ឌិតសេងសេរីគាត់សំដៅទៅលើនយោបាយចំនួនថ្មីថ្មីអ្នកចំនួនក្រោយដែលមានការយល់ដឹងខ្ពស់ណាបាទខ្ញុំក៏យល់អញ្ចឹងដែរយ៉ាងណាយើងត្រូវចាប់ផ្ដើមពីអ្នកដែលកំពុងតែមានប្រជាប្រិយភាពបច្ចុប្បន្នត្រូវរកវិធីនិងរកគន្លឹះដើម្បីដោះស្រាយបញ្ហាប្រទេសជាតិឲ្យចំទិសដៅបំផុតរឿងសំខាន់បច្ចុប្បន្នចេះទេខ្ញុំនិយាយអំពីរឿងបច្ចុប្បន្នបន្តិចចុះក្រុមមកខាងនៃគណៈបក្សសង្គ្រោះជាតិជាពិសេសក្រុមដែលគ្រប់គ្រងលោកកឹមសុខាក្តីក្រុមដែលគ្រប់គ្រងលោកសំរងសីក្តីនៅមិនជ្រះស្រឡះអំពីមេដឹកនាំរបស់ខ្លួនក្រុមខាងលោកសំរងសីមួយចំនួនអញ្ចឹងទៅចោតប្រកាន់ថាលោកកឹមសុខាលេងល្បែងគេដល់ក្រុមលោកកឹមសុខាមួយចំនួនអញ្ចឹងទៅក៏ចោតប្រកាន់ថាលោកសំរងសីធ្វើតែនយោបាយលេងល្បែងគេតាមពិតទៅគ្មានមេដឹកនាំទាំងពីរហ្នឹងគ្មានទៅចង់ធ្វើនយោបាយលេងល្បែងគេឬមិនលេងល្បែងគេអីទេបាទតែក្នុងនយោបាយវាស្ថិតនៅក្រោមគេហៅថាសម្ពាធនៃអំណាចឥទ្ធិពលរបស់គេដែលមានកម្លាំងគ្រប់គ្រាន់ដូច្នេះហើយរឿងភ្លាត់ខ្លះវាត្រូវតែមានដែរតែទាល់តែអ្នកគ្រប់គ្រងនៃក្រមទាំងពីរនៅក្នុងគណៈបក្សសង្គ្រោះជាតិនឹងទាំងមន្ត្រីតាំងពីមន្ត្រីជាន់ខ្ពស់រហូតដល់ថ្នាក់ក្រោមចេះឲ្យតម្លៃរៀងខ្លួនថាអ្វីដែលពួកគាត់ធ្វើវាក្នុងលក្ខណ្ឌនឹងរបត់មួយដែលគេគៀបសង្កត់យោបាយមិនមែនលេងល្បែងគេទេហើយកាលណាយល់ឃើញអញ្ចឹងដូចគ្នារកការជជែកគ្នាឲ្យច្បាស់និយាយគ្នាឲ្យត្រឹមត្រូវនោះទើបបញ្ហាអ្នកប្រជាធិបតេយ្យនឹងដោះស្រាយចេញហើយកាលណាដោះស្រាយចេញនឹងដល់គំនិតដោយលោកបណ្ឌិតសេងសេរីមានប្រសាសន៍រៀបចំនៅយន្តការផែនការយុទ្ធសាស្ត្រនយោបាយសម្រាប់កម្លាំងនយោបាយបន្តបន្ទាប់នឹងទៅមានឥទ្ធិពលនៅក្នុងការប្រកួតប្រជែងអានឹងទើបមានសេចក្តីសង្ឃឹមនៃការផ្លាស់ប្ដូរហើយបើយើងនៅតែហែកគ្នាចង្អុលដាក់គ្នាគិតតែសង្ស័យគ្នាខ្ញុំជល់ថាដេកចាំចាញ់តែលោកហ៊ុនសែនហើយអានឹងជាទស្សនៈរបស់ខ្ញុំទេខ្ញុំនិយាយថាដេកចាំនេះមិនមែនឲ្យចង់ឲ្យយើងចាញ់ទេយើងចង់ឲ្យយើងឈ្នះប៉ុន្តែបើយើងគ្រប់គ្នាដែលជាអ្នកប្រជាធិបតេយ្យនៅតែខ្វេះខ្វាចឆ្កឹះឆ្កៀលគ្នាហើយមិនទុកចិត្តគ្នាគ្រាន់តែចេញរូបភាពបន្តិចបន្តួចរូបភាពខ្លះយើងនាំអារម្មណ៍មកខាងហ្នឹងឲ្យសង្ស័យគ្នាអាការសង្ស័យគ្នាឯងហ្នឹងហើយដែលនាំប្រៀបចាញ់ទៅដល់គ្នាយើងមុននឹងចូលប្រកួតជាមួយគេទៅទៀតសូមអរគុណច្រើនបាទអរគុណច្រើនលោកទាំងពីរដែលបានចូលរួមបកស្រាយទៅលើប្រធានបទនេះខ្ញុំបាទសូមជម្រាបលាលោកទាំងពីរតាធម្មនេះសិនបាទសូមអរគុណបាទអរគុណជំរាបលាបាទលោកនាងជាទីមេត្រីជាបន្តទៀតនេះយើងនឹងមានបទសម្ភាសជាមួយលោករងឈុនដែលជាសមាជិកក្រុមប្រឹក្សាខ្លំមើលកម្ពុជាដែលលោកបានចុះទៅមើលដល់ព្រំដែនផ្ទាល់តែម្ដងដែលកំពុងតែមានបញ្ហាចម្រូងចម្រាសពិសេសទៅលើទៅហ៊ីតវៀតណាមមិនអនុញ្ញាតឲ្យពលរដ្ឋខ្មែរនៅតាមតំបន់ព្រំដែនធ្វើស្រែលើដីរបស់ខ្លួនតែម្ដងបាទជាដំបូងនេះសូមជម្រាបសួរលោករងឈុនបាទបាទខាងបច្ចេកទេសពងតាក់តងលោករងឈុននៅឡាយទេបាទនៅក្នុងការផ្សាយរបស់យើងនៅពេលនេះដូចខ្ញុំបានជម្រាបអញ្ចឹងយើងនៅមានលោករងឈុនបាទលើភ្ជាប់បានហើយបាទជម្រាបសួរលោករងឈុនបាទបាទជម្រាបសួរបាទបាទអរគុណលោកដែលបានលោកបាទរងចាំយើងនៅពេលនេះដោយសារយើងមានការចែកគ្នាហើយយឺតបន្តិចបាទលោករងឈុន
លោកបានរកឃើញអ្វីខ្លះដែរនៅតាមតំបន់ព្រំដែននៅឯភូមិត្រពាំង plong ដែលតំបន់បកគោលេខ119ឬក៏120ហើយដែលមានកំពុងតែមានបញ្ហាចម្រងចម្រាស់អាញាធរវៀតណាមមិនឲ្យប្រកខ្មែរធ្វើស្រែនៅបាទសំចេញបាទសូមអរគុណតកតងទៅនឹងបញ្ហាភូមិសាស្ត្រនៅឃុំត្រពាំង plong ស្រុកពញាក្រែកខេត្តត្បូងឃ្មុំបាទតំណាងក្រុមប្រឹក្សាខ្លមកម្ពុជាបានដឹកនាំក្រុមការងារបានចុះទៅជួបបងប្អូនប្រជាពលរដ្ឋបន្ទាប់ពីយើងទទួលបានព័ត៌មានថាមានបញ្ហាដំណោះដីធ្លីហើយបានអង្គធោះហាមឃាត់មិនឲ្យពួកគាត់អាស្រ័យផលនៅលើដីរបស់ពួកគាត់អញ្ចឹងយើងបានដំបូងយើងបានចុះទៅជួបតំណាងប្រជាពលរដ្ឋមករយ6គ្រួសារហ្នឹងយើងបានសាកសួរអំពីមូលហេតុតកតងទៅនឹងទំនាស់ដីធ្លីរបស់ពួកគាត់ហ្នឹងហើយគាត់បានជម្រាបអះអាងថានៅតំបន់ចន្លោះបង្គោល114ទៅដល់119ហ្នឹងឃើញថាមានទំនាស់ដែលគាត់លើកឡើងថាមកគោលតែប៉ុណ្្នឹងមានភាពមិនប្រកដីបានបោះចូលមកទឹកដីកម្ពុជាយើងចូលជម្រៅប្រមាណជា500ម៉ែត្រអញ្ចឹងកន្លងមកដីរបស់ពួកគាត់នៅខាងនោះអញ្ចឹងនៅពេលដែលបោះបង្គោលហ្នឹងធ្វើឲ្យពួកគាត់បាត់បង់ដីធ្លីច្រើនហើយនៅក្នុងតំបន់ហ្នឹងមិនមែនតំបន់សទេគឺតំបន់ត្រូវបានបោះបង្គោលណាស់និងបង្គោលរណបចប់សក់គ្រប់ហើយប៉ុន្តែបើយើងគិតទៅនឹងអាការៈបោះបង្គោលហ្នឹងបានន័យថាចូលមកដីខ្មែរយើងហើយធ្វើឲ្យគាត់បាត់បង់ដីធ្លីភាគច្រើនមកគិតទៅរាប់រយចូលពាន់ហិកតាណាដែលបាត់កាត់ចូលទៅក្នុងថាដែលយកមកណាស់ហើយលោកជាលោកតាដែលមានចំណាស់ជាង70គាត់បានអះអាងនិយាយដំណើរពីបញ្ហាព្រំដែនកម្ពុជារវាងយួនហ្នឹងកាលពីនៅទសវត្សរ៍70គាត់បានលើកឡើងថាកន្លងមកវាមានប៉ុកមួយឈ្មោះហៅថាប៉ុកចាំហើយប៉ុកចាំហើយនេះឈ្មោះជាប៉ុកផយួនទេប៉ុន្តែព្រំដែនយើងនៅដល់រហូតហ្នឹងហើយគាត់ថាចេះតែរំកិលម្ដងបន្តិចម្ដងបន្តិចហើយមកដល់បច្ចុប្បន្នហ្នឹងបើគិតជាគីឡូវិញប្រមាណជា3គីឡូចូលមកទឹកដីកម្ពុជាយើងហ្នឹងអញ្ចឹងបើយើងពិនិត្យមើលទៅហើយដីទំនាស់ហ្នឹងគឺដែលនៅសេសសល់ពីការបាត់បង់ដីប្រជាពលរដ្ឋដែលទទួលរងទំនាស់សប្តាហ៍ថ្ងៃនេះដែលនៅសេសសល់ពីការបាត់បង់ក្រោយការបោះបង្គោលព្រំដែននឹងហើយគណៈកម្មការព្រំដែនកម្ពុជាក្រុមការងារគណៈកម្មការព្រំដែនកម្ពុជានឹងយួននឹងបានស្នើឲ្យពួកគាត់ផ្អាកអាស្រ័យផលទៅលើដីរបស់ពួកគាត់មួយថាបណ្ដោះអាសន្នសិនរងចាំការបោះបង្គោលរួចរាល់ចាំប្រជាបងប្អូនប្រជាពលរដ្ឋហ្នឹងចូលមកអាស្រ័យផលនៅលើដីរបស់ខ្លួនរៀងៗខ្លួនវិញប៉ុន្តែអ្វីស្រកស្ដាយនៅពេលដែលគាត់ចូលរួមអាស្រ័យផលហ្នឹងគាត់ឥឡូវហ្នឹងបានដាំដំឡូងផាជាមួយខែពីរខែហើយមានស្ទូងស្រូវមានអីហូរហែហ្នឹងអរក៏ត្រូវបានអាជ្ញាធរកម្ពុជារៀបរៀងមិនអោយពួកគាត់អាស្រ័យផលនៅលើដីហ្នឹងហើយលើពីហ្នឹងថែមទៀតនោះអឺរួមទាំងអាជ្ញាធរជួនហ្នឹងក៏បានរួមមកដេញប្រជាពលរដ្ឋដែលស្លៀកឯកសណ្ឋានហើយរួមទាំងមានអាវុធថែមទៀតមកដេញប្រជាពលរដ្ឋខ្មែរចូលដីខ្មែរប្រមាណជា200ម៉ែត្រហើយបើយើងមើលផ្លូវច្បាប់ជាតិអន្តរជាតិមានន័យថាអញ្ញាធរយួនបានរំលោភមកលើអធិបតេយ្យនៃកម្ពុជាហើយពីព្រោះវាមានផ្លូវកវ៉ាត់ព្រំដែនហើយផ្លូវដែលខ្ញុំមកជិះម៉ូតូគ្រោះក្រហមហ្នឹងគឺជាផ្លូវកវ៉ាត់ព្រំដែនហើយអញ្ញាធរយួនបានឆ្លងផ្លូវហ្នឹងចូលមកទឹកដីខ្មែរប្រមាណជា200ម៉ែត្រដែលជាប្រជាពលរដ្ឋជើងមិនអោយ
អាស្រ័យផលទៅលើដីរបស់ពួកគាត់នឹងហើយយើងមានការសោកស្ដាយណានៅពេលដែលអញ្ញាធរយួនចូលទឹកដីខ្មែរហើយបែរជាអញ្ញាធរខ្មែរមិនបានទប់ស្កាត់មិនបានការពារប្រជាពលរដ្ឋខ្លួនឯងបន្តឲ្យអញ្ញាធរយួនដីប្រជាពលរដ្ឋខ្មែរខ្លួនឯងយើងមើលទៅអនាធមមែនតើហើយចំពោះដីទាំងអស់ហ្នឹងក៏បើយើងមើលនៅក្នុងលិខិតរបស់ក្រសួងដែនដីហ្នឹងក៏បានអះអាងថានឹងរៀបចំត្រូវតែផ្ដល់ឲ្យពួកគាត់ដែរនៅដីប្រមាណជា60ហិកតាហ្នឹងហើយបើយើងអង្គន់ចែកគ្នាទៅដែលពួកគាត់បានអះអាងថាអ្នកខ្លះមាន 10A 20A ទេវិដីអរវាពួកគាត់នឹងម្នាក់ៗបានតិចតួចដែរទេហើយបើយើងមើលតកតងទៅនឹងបញ្ហាទាំងអស់ហ្នឹងខ្ញុំគិតថារដ្ឋាភិបាលត្រូវតែផ្ដល់ដីទាំងអស់ហ្នឹងឲ្យពួកគាត់អាស្រ័យផលទៅលើហ្នឹងហើយរួមទាំងផ្ដល់កម្មសិទ្ធិជួយនឹងពួកគាត់ផងដែរពីព្រោះគាត់បានខាតបង់ច្រើនណាស់នៅពេលរបស់បង្គោលហ្នឹងធ្វើឲ្យពួកគាត់ហ្នឹងបាត់បង់ដីធ្លីហើយដោយឡែកមេឃុំដែលមិនធ្លាប់មានដីនៅក្នុងតំបន់មិនសោះប៉ុន្តែបែរជាចាប់ជាប់មានដីនៅក្នុងតំបន់ហ្នឹងហើយមានសិទ្ធធ្វើអាស្រ័យផលបានតែដោយឡែកប្រជាពលរដ្ឋក្រីក្រមិនឲ្យធ្វើគេថាអាស្រ័យផលទៅលើដីរបស់ពួកគាត់មួយទៀតដែលយើងដែលគាត់បានអះអាងជំរាបមកក្រមការងារក្រមប្រសាក្រមកម្ពុជានឹងតកតងទៅនឹងដី30ហិកតាដី30ហិកតានេះជាដីរបស់ខ្មែរប៉ុន្តែចំការកៅស៊ូរបស់ជួនអាហ្នឹងចម្លែកដែរហើយគាត់ក៏ទៀងទាឲ្យខ្មិចត្រូវតែមានដំណោះស្រាយជួនពួកគាត់ជុំវិញបញ្ហាទាំងអស់នេះបាទបាទដី30ហិកតាចំការកៅស៊ូរបស់វៀតណាមហ្នឹងដោយសារវៀតណាមជួលដីនឹងធ្វើកៅស៊ូឬក៏យ៉ាងណាលោករងជនបាទនៅត្រង់ចំណុចហ្នឹងបងប្អូនប្រជាពលរដ្ឋហ្នឹងគាត់មិនបានអះអាងថាជួនជួលដីហ្នឹងដាំកស៊ូទេគ្រាន់តែគាត់អះអាងជំរាបប្រាប់ខ្ញុំថាដីហ្នឹងជាដីរបស់ខ្មែរតែចំការកស៊ូរបស់ជួនហើយគាត់កំពុងតែធ្វើការទៀមទាធ្វើម៉េចដើម្បីផ្ដល់ដីទាំងអស់ហ្នឹងឲ្យចែកពួកគាត់ទៅបាទលោករងជនតាមការរៀបរាប់របស់លោកនេះឃើញថាពលរដ្ឋខ្មែរនៅតំបន់នោះមិនអាចធ្វើស្រែបានទេក្រៅពីអាញាធរវៀតណាមហាមឃាត់ហ្នឹងក៏អាញាធរខ្មែរក៏ហាមឃាត់ដែរចុះបើក្នុងស្ថានភាពបែបនេះស្ថានភាពរបស់ប្រជាពលរដ្ឋជាក់ស្ដែងដែលរស់នៅតំបន់នឹងប្រឈមបញ្ហាលំបាកយ៉ាងណាខ្លះទៅបាទជាការពិតខណៈខ្ញុំចង់បញ្ជាក់បន្ថែមបើជឿមើលជាផ្លូវច្បាប់អញ្ញាធរយួនអត់អាចមានសិទ្ធិមនុស្សលន់មកលើទឹកដីខ្មែរបានទេតំបន់នោះមិនមែនជាតំបន់សោះទេដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងគឺជាតំបន់ដែលត្រូវបានបោះបង្គោលឡាក់ក៏ដូចជាបង្គោលរណបរួចរាល់អស់ហើយហើយខ្មែរយើងថែមទាំងមានផ្លូវខ្សែតវ៉ាត់ព្រំដែនដែលផ្លូវគ្រោះក្រហមហ្នឹងខ្ញុំជឿនៅលើផ្លូវគ្រោះក្រហមហ្នឹងគឺជាផ្លូវខ្សែតវ៉ាត់ព្រំដែនដូច្នេះអញ្ញាធរយួនអត់មានសិទ្ធិមកលោកលន់នៅក្នុងដែនអធិបតេយ្យនៃកម្ពុជាទេហើយបើបន្តការលោកលន់បែបហ្នឹងមានថាជាការឆ្លៀតពៀនការរំលោភមកលើបរណភាពទឹកដីនៃកម្ពុជាហើយបើអាញាធរកម្ពុជាបណ្ដោយឲ្យអាញាធរយួនលុកលុយបែបហ្នឹងវាជារឿងមួយគេថាអាម៉ាស់មែនតែនហើយរដ្ឋាភិបាលគួរតែត្រូវពង្រឹងនៅកងកម្លាំងការពីក្បាត់ព្រំដែនធ្វើម៉េចឲ្យគាត់ការពីក្បាត់ព្រំដែនការពីសុខសวัสดิភាពជូនដល់ប្រជាពលរដ្ឋហើយបើយើងមើលដីហ្នឹងជាដីនៅក្នុងដែនរបស់កម្ពុជាយើងទេអញ្ចឹងអាការដែលដោះស្រាយវិវាទដីធ្លីហ្នឹងគឺត្រូវអាជ្ញាធរកម្ពុជាហ្នឹងត្រូវតែដោះស្រាយជូនប្រជាពលរដ្ឋហើយចំពោះអាជ្ញាធរស្រុកពញាក្រែកហ្នឹងត្រូវបញ្ឈប់ការគំរាមកំហែងដល់ប្រជាពលរដ្ឋយកពេលវេលាទាំងអស់ហ្នឹងត្រូវតែដោះស្រាយឲ្យប្រជាពលរដ្ឋស្របទៅតាមលោកនាយករដ្ឋមន្ត្រីបានអះអាងឲ្យថាមន្ត្រីទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទាំងអស់
ជាខ្ញុំបំរើរបស់អបជាបរតហើយបើយើងជាមន្ត្រីយើងជាអញ្ញាធរគម្រាមកំហែងដល់ប្រជាពលរដ្ឋដែលជាម្ចាស់អំណាចវាផ្ទុយទៅនឹងកថាការអះអាងរបស់លោកនាយករដ្ឋមន្ត្រីនៅពេលដែលគាត់មិនបានអាស្រ័យផលធ្វើឲ្យគាត់មានផលប៉ះពាល់ជីវភាពប្រចាំថ្ងៃរបស់គាត់ក៏ដូចជាប៉ះពាល់ទៅដល់គ្មានប្រាក់បង់ទៅលាគីឲ្យខ្ញុំបានសួរគាត់នៅកិច្ចជំនួបហ្នឹងគាត់បានអះអាងថាគាត់ជាប់អលុយធនាគារហើយក្នុងចំណោមតំណាងប្រមាណជាជាង10នាក់ហ្នឹងឃើញថាគាត់អះអាងថាពួកគាត់ទាំងអស់ហ្នឹងសុទ្ធតែជាប់លុយធនាគារតែច្រើនគឺជាប់ទាំងអស់គ្នាបាទអញ្ចឹងយើងឃើញថាជីវភាពនៃការរស់នៅហ្នឹងគឺមានបញ្ហាប្រឈមហើយគាត់ជួនសម័យគេថា